នៅរុស្ស៊ីលថ្ងៃទី20ខែធ្នូឆ្នាំ2018ក្រោមការដឹកនាំរបស់មន្ត្រីសាលាខេត្តប្រសេនុលោកលីចិត្តនិយមនិងលោកលីវ៉ាន់ដារួមសហការជាមួយមន្ត្រីពាក់ព័ន្ធមួយចំនួនផងដែរបាទបានបាទចុះណែនាំនិងផ្សព្វផ្សាយបន្ថែមនៅថ្ងៃផុតអូសានវ៉ាត់បាទដោយរដ្ឋបាលខេត្តប្រសេនុបាទបានរៀបចំសម្ដាប់ធ្នាប់និងជំរាបជូនដំណឹងដល់ម្ចាស់សំណង់អគារធំធំឲ្យកែប្រែនិងកែអាកែសម្រួលបាទសំណង់របស់ខ្លួនចាប់ពីថ្ងៃប្រកាសរហូតមកដល់ថ្ងៃផុតអូសានវ៉ាត់នេះបាទអំពីសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តហាមឃាត់ការយកចិញ្ចើមផ្លូវសាធារណៈបាទដូចជាកន្លែងដាក់សម្ភារៈសំណង់ឬចតយានយន្តប៉ះពាល់ដល់សម្ដាប់ធ្នាប់សាធារណៈក្នុងក្រុងប្រសេនុការអនុវត្តធានការច្បាប់នឹងចាប់ផ្ដើមពីថ្ងៃទី21ខែធ្នូឆ្នាំ2018នេះតទៅការឋានៈសំណង់និងកន្លែងអាជីវកម្មនានាឬផ្នែកពាក់ព័ន្ធដែលមិនបានអនុវត្តបាទតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តប្រសេនុបាទក្រោមការបោះឆ្នោតនេះក្រុមការងាររដ្ឋបាលខេត្តប្រសេនុនឹងចុះពិនិត្យតាមដានបាទការងារខាងលើបាទដោយមានវិធានការរដ្ឋបាលជាក់ស្ដែងចំពោះការឋានដែលមិនបានអនុវត្តត្រូវដកហូតសម្ភារៈនានានិងឈានទៅបិទការឋានតតែម្ដងដោយមិនទទួលខុសត្រូវចំពោះការបែកបាក់ខូចខាតបាទនឹងការគេហៅចាយវាយថ្លៃដឹកជញ្ជូនរបស់ការឋាននោះទេចំពោះក្រុមការងាររដ្ឋបាលខេត្តក៏បានបាទចុះពិនិត្យបាទតាមដានការងារខាងលើដោយណែនាំឲ្យម្ចាស់តើបាទការឋានជាច្រើននោះជាពិសេសការឋានធំធំតែម្ដងបាទតែនៅចិត្តសន្តាគារស៊ីហួរហូលីដេហូលីដេដោយដាក់លក្ខខណ្ឌចំនួន4ចំណុចរួមមានទី1បាទទុកដាក់សម្ភារៈសំណង់នានារួមមានខ្សាច់ថ្មឥដ្ឋដែកស៊ីម៉ងត៍នឹងគ្រឿងបង្គុំផ្សេងផ្សេងទៀតនៅក្នុងការឋានឲ្យបានត្រឹមត្រូវទី2ហាមយកចិញ្ចើមផ្លូវទីសាធារណៈសម្រាប់ធ្វើជាកន្លែងកម្មសិទ្ធិបំពេញការងារទី3ចំពោះការដឹកដីចូលឬដឹកដីចេញពីការឋានមិនត្រូវធ្វើប្រហែសដោយត្រូវគ្របបាទនឹងលាងសម្អាតកង់រថយន្តឲ្យបានស្អាតមុននឹងចេញកុំឲ្យមានដីថ្មខ្សាច់ធ្លាក់បាទប្រឡាក់ពេញផ្លូវសាធារណៈទៀតនៅប៉ាពលរបស់ឋានដតីបាទទី4បាទភូមិពាត់បាទការឋានសំណង់លក្ខណៈតាមលក្ខណៈបច្ចេកទេសបាទដើម្បីការពារសុវត្ថិភាពជៀសវាងការបង្កគ្រោះថ្នាក់ដោយយថាហេតុណាមួយគួរបញ្ជាក់ផងដែរថាកន្លងមកចំណីផ្លូវខាងលើនេះត្រូវបានរំលោភដោយការទុកសម្ភារៈសំណង់គ្មានសណ្ដាប់ធ្នាប់លើផ្លូវធ្វើឲ្យប៉ះពាល់ដល់ផ្លូវសាធារណៈការបើមានការកកស្ទះបាទបង្កឲ្យមានការកកស្ទះប៉ុន្តែចាប់ពីថ្ងៃ21នេះតទៅបាទធានការច្បាប់របស់សាលាខេត្តត្រូវបានតម្រូវឲ្យម្ចាស់អស់ទាំងនោះធ្វើការដឹកជញ្ជូនចេញដោយខ្លួនឯងធ្វើយ៉ាងណាឲ្យផុតពីបង្គោលអគ្គិសនីអាស្រ័យហេតុនេះសូមឲ្យម្ចាស់ការថាសំណងទាំងអស់អនុវត្តតាមសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពខ្ពស់បាទអញ្ចឹងយើងដូចជាបានផ្សព្វផ្សាយយុច្រើនលើច្រើនសារឲ្យរឿងអនាធបត័យការដាក់សម្ភារៈខ្វះបច្ចេកទេសស្អីស្អីនោះហើយក្នុងនោះបាលខេត្តក្នុងក្រុមការងាររបស់សាលាខេត្តក៏តែងតែណែនាំជារឿយរឿយផងដែរប៉ុន្តែហាក់បីដូចជានៅតែបង្កើតមានបញ្ហាដដែលដដែលដោយសារគេហៅថាទម្លាប់ទៅគឺមិនបានធ្វើអាជ្ញាធរដែនដីជាហៃអើតគ្នាទៀតទៅវាធ្វើឲ្យរឿងហ្នឹងវាទៅជារឿងធ្វើឲ្យគេថាឈឺក្បាលដល់ពេលឈឺក្បាលធ្វើឲ្យស្ទះចរាចរណ៍អារឹងដល់ស្ទះចរាចរណ៍ឈឺក្បាលដល់ពេលគេសេះថាហេខ្ញុំធ្វើអីតា